អស់គ្នាពអីទាំងអស់គ្នាមើលមើលតើសក់របស់នឹងជាអ្វីសក់របស់នេះគឺជាអັບដែលចុះនៅលានជុលដំរីព្រះបរមរាជវាំងដ៏អស្ចារ្យបំផុតបាទមើលទៅបងប្អូននេះគឺជាអັບចុះនៅលានជុលដំរីអាគឺសក់របស់តែម្ដងអាប់ចុះឡើងសក់ក្បោះតែម្ដងនៅពីមុខលានជុលដំរីនៃក្រុងអង្គរធំ